និយាយចឹងហើយអនុប្រធានយុវថាហ្នឹងគាត់ណាហើយនិយាយនៅក្នុងបន្ទប់ដែលមានមនុស្សនៅក្នុងនឹងការឡៃបងពលះហើយខ្ញុំនៅក្នុងនឹងដែរតែឯងហ្នឹងមកណាខ្ញុំមិនថាដូចខ្ញុំនៅនឹងដោយសាររឿងនិយាយទេដោយសារលុយនិយាយអស់ទេខ្ញុំបើសិនថាខ្ញុំត្រូវការប្រាក់ខែខ្ញុំចេញទៅធ្វើគ្រូបានទេនេះបាទហើយដូចយើងនៅណាយើងបានលុយពេលលុយអីបន្ថែមមកបងតែទៅគ្រូយើងមិនដឹងហូរស្អីគឺស្អីដែរបាទតែពីគ្រូដល់យើងមានមុខរបរស្អីជួយទៀតហើយយើងមកខ្ញុំមកថ្ងៃវាបាទហ្នឹងធ្វើមិនមុខរបរមិនផ្ទះចូលទៅព្រៀនចិត្តគ្នាយ៉ារំភើបមានផ្លែទៅតែវាអត់បានមានគោលដៅច្បាស់លាស់ទេនៅ Facebook ហ្នឹងតែមកខ្ញុំស្គាល់អ្នកនៅក្រុមមួយហើយគាត់ស្ដីឲ្យហើយនេះវាយហ្នឹងមែនឲ្យវាយនៅតាមមកនេះជិតផ្ទះមែនអត់ជិតទីហ្នឹងហើយហេណូមកនេះសាលាដោអត់ចូលបាទដោទៅសាលាវាអេសតែនៅណាយើងជេស្រាក់ចង់ទៅយកឲ្យចង់ឲ្យបើកទៅលើក្រាមចង់ការរឿងតិចតួចឯងចាំតបពិសេសគាត់ឆាក្នុងក្រុមគាត់មានតែគេឆ្លើយក៏រឿងតែយាយឆ្លើយសូមអរគុណ Thank you notice អឺចាក់ដាក់តែមួយនោះដាក់ស្ងាត់ជីមិនឲ្យខ្ញុំឆ្លើយវាឯងទៀតឯងកាលទៅអីគេតិចអបអរនៃផ្សារអីអស់អីផោនខោលហ្នឹងហេលេងដល់ដល់ចេះតែនេះចឹងឯងប្រខំវាឲ្យទៅយឺតតាមផ្សេងទៀតគេទៅតែមេគេហ្នឹងគេទៅទាំងយប់ដល់យើងឲ្យទៅទាំងអស់គ្នាហើយអាយុប្រលប់មកគ្រប់ឆ្នាំហ្នឹងសុំវិញហេចឹងគេឲ្យគេបាត់ធៀបអីគេឲ្យគេទៅវាខ្វាតែថ្ងៃហ្នឹងលឺតែសវឹងណាគាត់ហ្នឹងហ្នឹងហើយសវឹងខ្ញុំបាននិយាយនៅក្នុងក្រុមអូវងមួយគ្រូមឿនគ្រូឲ្យទេហើយគ្រូមឿនឲ្យទៅយកឡានបើកឡានអត់កើតណាមកសវឹងនិយាយនៅក្នុងក្រុមនឹងអញ្ចឹងបានរៀងក្នុងពេលក្រាមក្នុងក្រុមសាច់និយាយនេះសាហាវហ៎មើលទៅរៀងសាហាវហ៎ខ្ញុំមានដឹងណារដ្ឋាមកឲ្យទៅលេងមេសវឹងលេងនិយាយអត់ដឹងអីឯងនៅក្នុងនឹងមួយរដ្ឋមន្ត្រីមួយអីនោះហើយគាត់ចង្អេចង្អែឲ្យធ្វើនេះមើលទៅរឿងខ្មាស់គេហ្មងបើអត់ដឹងគេថានិយាយប្រាប់តែតែគុំទីមានវិញអូច្បាស់អញ្ចឹងអូខ្ញុំដាក់ពីរដ្ឋាភិបាលដល់សួរគ្រូមឿងកេះមងមឿងមើលគាត់ថាមើលស្បឹងឲ្យខ្ញុំទៅយកហ្នឹងអូអញ្ចឹងនេះមិនគេទៅជិះចូលនេះវិញជិះចូលខឿននេះឡើងលឿននឹងដែរព្រោះអ្នកបើកឡានពីច្រើនវាគួរដេញគួរអីចឹងបើកថ្ងៃនេះបើកថ្ងៃទីកងឡានទុកខ្ញុំទៅកងមាសហ្នឹងគាត់ធ្វើការ2វេនមកវេន8ម៉ោងបើកឡានកងឡានវត្តណូលណូមកខែចូល6 700ប៉ុន្តែធ្វើការ2វេនអូកងមានមកពីចិនហ្នឹងឈប់បាទហ្នឹងហ្នឹងពីអត់យកគាត់ឈប់គឺអត់មានផ្ទះវិឡាមួយនៅខែខោបានមានអីទៀតហ្នឹងហើយទីខែផ្សារទឹកថ្ងៃប៉ុន្តែគាត់ថាធ្វើការមួយថ្ងៃ3ម៉ោងថ្ងៃ3ម៉ោងហើយមួយថ្ងៃ6ទៅ10ម៉ោងធ្វើការហើយអបិយចឹងពេកទៅអរេទៅដូចយើងដើរលេងណាយទៅគិតថាអញ្ចឹងហើយវាការងារគេអត់មានសម្ពាធអត់មានអីមានអីបើកតឡានគាត់ថាស្រួលដល់ពេលវាយកដេករហូតហ្នឹងហើយដេកទេអត់មានគេហៅគេហៅដោយការខ្ញុំធ្វើការនៅសូកាន់ server នេះជំរៀងដេកទៅទៅពេលជប់អីម៉ោង6ល្ងាចដល់ម៉ោង2យប់ដេកចាប់ពីនេះដេកតែអត់មានរឿងអីដេករហូតដេកទៅមានបញ្ហាបានត្រូវងើបចប់ហើយជីដល់នេះអស់ហើយបបាយកន្លែងនោះគាត់ទៅអីគេស្អីបីដល់អីសាលាលេខ5ហ្នឹងតែស្គាល់តែដេកតែដេកតែដាក់ណែគាត់ចំណូលគួរសមដែរគឺយ៉ាងតែ
này đấy còn nữa chứ làm cái ấy chứ chưa phải sao cả cái chú rồi